ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបធ្វើចៀនស្អំជាមួយពងទាមានរសជាតិឈ្ងុយឆ្ងាញ់ចាមុននឹងមើលពីរបៀបធ្វើជាគ្រឿងផ្សំសូមកុំភ្លេចចូលចុច like និង subscribe channel របស់ខ្ញុំឲ្យផងដើម្បីទទួលបានវីដេអូថ្មីៗពីជាបន្តចាឥឡូវមកខាត់ពេលយូរមកពីរបៀបធ្វើទាំងអស់គ្នាចាជាដំបូងយើងបានធ្វើការបេះស្អំនឹងមកចាធ្វើស្អំយើងបេះក្តិចយូរអាណាខ្ចីកាច់មកអស់មកចាបន្ទាប់ពីយើងក្តិចជួយស្អំរួចរាល់ហើយចាប់ផ្ដើមធ្វើការហាន់ស្អំនឹងយើងហាន់វាជាល្អិតទូចមកកុំការពារកុំឲ្យយើងពេលចាយើងហាន់វាជាទូចបែបហ្នឹងមកចាបន្ទាប់ពីយើងហាន់វារួចហើយយើងទុកវាមួយឡែកសិនយើងធ្វើការគោះពងទាយើងដាក់ចូលឆ្នាំងសិនមកចាចំពោះពងទាខ្ញុំដាក់ចំនួន7គ្រាប់ចាបន្ទាប់ពីយើងគោះពងទាដាក់ចូលយើងយកវាយើងមកកូរវាឲ្យវាបែកពងទាសព្វបានល្អហើយចាយើងកូរបែបហ្នឹងមកចាំបន្ទាប់ពីពងទាយើងបែកល្អហើយយើងបានដាក់ស្ករហើយស្ករចំនួនស្ករយើងដាក់ចំនួន2ស្លាបព្រាបាយហ្នឹងចាហើយយើងដាក់ប៊ីចេងបន្តិចមកចាតើយើងដាក់ប៊ីចេងហើយចាប់បានធ្វើការដាក់អំបិលយើងដាក់ពាក់កណ្ដាលស្លាបព្រានឹងបានកន្លះស្លាបព្រាចាំតើយើងដាក់អំបិលចូលធ្វើការកូរច្របល់វាឲ្យសព្វបានល្អហើយយើងចាប់ផ្ដើមធ្វើការដាក់ស្អំយើងបានហាន់ហើយមិញហ្នឹងចាំតើយើងហាន់យើងដាក់វាចូលរួចរាល់ហើយចាប់ផ្ដើមធ្វើការកូរស្អំនឹងពងទាឲ្យវាចូលជិតគ្នាបានល្អចាយើងកូរបែបហ្នឹងមកចាំតើយើងកូរស្អំនឹងពងទាចូលរួចរាល់ហើយយើងចាប់ផ្ដើមមកធ្វើការហាន់លឹកខ្ទឹមចាហាន់លឹកខ្ទឹមដើម្បីឲ្យយើងកាត់ចិត្តឆ្អាតពេលយើងហាន់លឹកខ្ទឹមយើងជាបន្ទះស្ដាងទូចបែបហ្នឹងមកចាំតើយើងហាន់វាហើយយើងដាក់វាចូលក្នុងស្អំពងទាយើងហ្នឹងតើយើងដាក់ស្អំពងទាចូលធ្វើការកូរវាច្របល់វាទៀតមកដើម្បីឲ្យវាចូលជិតគ្នាបានល្អចាតើយើងចាប់ផ្ដើមធ្វើការហាន់ម្ទេសតែចំពោះត្រង់ម្ទេសហ្នឹងបើសិនជាពុកម៉ែបងប្អូនចូលចិត្តម្ទេសទេយើងអត់ដាក់ក៏បានដែរតែដោយសារខ្ញុំចូលចិត្តខ្ញុំដាក់ម្ទេសដើម្បីឲ្យវាឆ្ងាញ់ចាយើងដាក់ម្ទេសចូលទៅហត់ទៅវាឆ្ងាញ់អញ្ចឹងតើយើងហាន់ម្ទេសយើងដាក់ម្ទេសចូលក្នុងមកទើស្អំយើងហ្នឹងមកបន្ទាប់យើងដាក់វាចូលយើងធ្វើការកូរវាបន្តិចមកដើម្បីឲ្យវាចូលជិតគ្នាបានល្អចាបន្ទាប់ពីយើងកូរវារួចរាល់ហើយចាប់ផ្ដើមធ្វើការដាក់ចៀនហើយចំពោះការចៀនហ្នឹងដែរយើងដាក់ខ្ទះចៀនឲ្យក្តៅហើយមកយើងចាក់ខ្លាញ់ចូលចាបន្ទាប់ពីយើងដាក់វាចូលយើងបើកភ្លើងរឹមតិចទៅកុំឲ្យវាខ្លោចព្រោះយើងដាក់ចំពោះការចៀនពងទាយើងឲ្យវាមានជាតិផ្អែមប្រៃតិចមកចាឆ្ងាញ់ចឹងតើយើងដាក់ចៀនវាត្រឡប់វាប្រៃវាធម្មតាហ្នឹងមកចាឥឡូវប៉ុន្តែយើងបានចៀនវារស់ហើយយើងមកធ្វើការកាត់វាជាកង់ទូចមកដើម្បីងាយស្រួលការហូបផងដែរចាឥឡូវពងទាចៀនស្អំយើងបានរួចរាល់ហើយចាវាជាងាយស្រួលមែនតើបងប្អូនអាចសាកlênទៅក្នុងផ្ទះបានចាបើសិនជាមានសំណួរចង្អុលបន្ថែមអាចខមមិននៅខាងក្រោមបានចាចឹងខ្ញុំសូមជូនពរដល់ពុកម៉ែបងប្អូនទទួលទានបានសុខភាពល្អហើយសម្រាប់គ្រប់ពេលដែលកើតក្តីប្រាថ្នាចាជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel របស់ខ្ញុំសូមកុំភ្លេចជួយចុច like share និង subscribe Channel របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗពីជាបន្តចាជាចុងក្រោយសូមអរគុណសូមជម្រាបលា